بسم الله الرحمن الرحيم الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. Pemuda Islam tengah ah jiti serlang. Nak kong merin fikah robah yang tengah ini, kau yang jual dal masalah. Dal ni pun ban lek lang ompi. Robi robob neka ceng zakat mih prak. Menaita trap sempat dari jimbih sot ruko prak sot. Ta ត្រូវមានចំនួនប៉ុន្មានដែលត្រូវចាប់ zakat ហើយរបៀបរបបនៃការចេញនោះគឺយ៉ាងដូចម្តេចនេះគឺជាអ្វីដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងមសាលានេះចឹងតើតើនឹងបញ្ហាហុគមចេញ zakat មាសនិងប្រាក់នេះគឺចាំបាច់បើសិនជាគ្រប់លក្ខខណ្ឌដោយយើងមើលទៅលើការរំលឹកប្រាប់អំពីបន្ទូលរបស់អល់ឡោះជាម្ចាស់ហើយនឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍អាឡៃហ៊ីវសាឡាមចេញនៅក្នុងបន្ទូលរបស់អល់ឡោះហ៊ូសុបហាន់តាឡាអល់ឡោះបានបញ្ជាក់ថាអូស៊ូប៊ីឡាហ៊ីមីណាស់ស្ហៃតានីរ៉ាជីមប៊ីស្មីឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមវ៉ាល់ឡាហ្ស៊ីណាយកនីហ្ស៊ូនាស់ស្ហាបវ៉ាល់ហ្វីដដាវ៉ាឡាយុនហ្វីកូនាហាហ្វីសាប៊ីលីឡាហ៊ីហ្វាប៊ាស្ហីរហ៊ុមប៊ីអាហ្ស៊ាប៊ីនអាលីមនៅស្រាអត់តោបាអាយទី34មានន័យថាហើយសម្រាប់ពពួកអ្នកដែលទទួលបានឬក៏ប្រមូលនៅមាសហើយនឹងប្រាក់ហើយពួកគេមិនធ្វើការបរិច្ចាគទាននៅក្នុងបុព្វហេតុរបស់អល់ឡោះនៅក្នុងមាគីរបស់អល់ឡោះជាម្ចាស់ទេនោះ فبشرهم بعذاب أليم អោមូហាម៉ាត់ចូលអ្នកផ្ដល់ដំណឹងរីករាយដល់ពួកគេចាស់គឺនៅទណ្ឌកម្មដ៏មហាសែនឈឺចាប់នេះគឺជាប្រសាសន៍នេះគឺបន្ទូលរបស់អល់ឡោះហ៊ូសុបហានតាឡាជាម្ចាស់ជាងអល់ឡោះជាម្ចាស់នឹងមិនធ្វើការសន្យាដាក់ទណ្ឌកម្មទេលុះត្រាតែកតបកិច្ចនោះជាកតបកិច្ចចាំបាច់ព្រោះប្រសិនបើមិនមែនជាកតបកិច្ចចាំបាច់វាជាកតបកិច្ចសម្រាប់ការជ្រើសរើសអល់ឡោះនឹងមិនរំលឹកអំពីទណ្ឌកម្មទេព្រោះដោយសារនេះគឺជាភាពចាំបាច់ហើយហើយនបីយើងមូហាម៉ាឌុនសុលសាឡាមក៏លោកបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកមួយថាម៉ាមីនសាហីប៊ីザハបិនវ៉ាឡាហ្វីដតិនឡាយូអឌីមិនហាហកហាអ៊ីឡាអ៊ីザកានយោមុលគីយ៉ាមាទីសុហ្វីហាត់លហូសាហ្វាអ៊ីហូមីននារហ្វាអ៊ូហ្មីអាឡៃហាហ្វីណារីជហានមហ្វាយុកហ្វាយុកវ៉ាប៊ីហាជំបូហូវ៉ាជប៊ីនូហូវ៉ាហ្ស ح រហូكلما بوردت أعيدت عليه في يوم كان مقداره 50,000 سنة حتى يقضي الله بين العباد ចឹងហើយនេះយើងក៏បានរំលឹកគ្នានៅក្នុងមេរៀនមុនហើយតើទៅនឹងបញ្ហាសកលនេះមានន័យថាម្ចាស់ទ្រព្យសម្បត្តិជាមាសម្ចាស់ទ្រព្យសម្បត្តិដែលជាដែលប្រាក់ហើយគេមិនព្រមបរិច្ចាគឬក៏បំពេញនៅអ្វីដែលជាកាតព្វកិច្ចរបស់ទ្រព្យសម្បត្តិទាំងពីរនេះទេគឺនៅថ្ងៃគីយ៉ាម៉ាត់គេនឹងធ្វើលោហៈធាតុជាផ្ទាំងមួយយ៉ាងធំអំពីភ្លើងនរកា
ហើយគេយកវាទៅឆ្អើនៅលើភ្លើងនរកាហើយគេយកវាមកដាក់ក្រក់មកគេថាមកអ៊ុតមុខរបស់មកអ៊ុតចំហៀងខ្លួនរបស់បុគ្គលនោះដែលអត់ចេញសកាត់ហ្នឹងហើយនឹងទាំងខាងមុខទាំងខាងខ្នងមានតែឆ្អើអ្នកនឹងយកពីបន្ទះលោហៈដែលធ្វើពីភ្លើងនរកាមកក្រៅនេះរាល់ពេលដែលវាលោហៈធាតុនេះវាតិចគេយកវាទៅដុតឲ្យក្តៅទៀតហើយគេយកមកធ្វើតនកម្មទៅលើបុគ្គលដែលជាម្ចាស់ទ្រព្យសម្បត្តិទាំងពីរប្រភេទនេះហើយអត់ចេញសកាត់នោះហើយនបីបានបញ្ជាក់ថានៅថ្ងៃនោះគឺ50,000ឆ្នាំក្នុងមួយថ្ងៃនៃថ្ងៃគីយ៉ាម៉ាត់គឺស្មើនឹង50,000ឆ្នាំរហូតដល់អល់ឡោះជាម្ចាស់ជំរះក្តីរវាងខ្ញុំអល់ឡោះជាម្ចាស់មានន័យថាទទួលតនកម្មរហូតដល់ថ្ងៃដែលជំរះក្តីអានឹងយ៉ាងម៉េចគឺគេនឹងបានឃើញថាគេនឹងរួចខ្លួនទៅបានចូលសុគតិរបស់អល់ឡោះឬក៏ត្រូវបន្តតនកម្មយ៉ាងណាទៀតអានឹងជាការងាររបស់បុគ្គលនោះដែលប្រព្រឹត្តនៅលើទុនានេះអញ្ចឹងយោងទៅតាមប្រសាសន៍របស់នប៊ីយើងបង្ហាញប្រាប់ថាជាបាបកម្មធ្ងន់ណាស់សម្រាប់អ្នកដែលមានទ្រព្យសម្បត្តិគ្រប់គ្រាន់គ្រប់លក្ខខណ្ឌហើយតែគាត់អត់ព្រមចេញសកាត់នោះគឺជាបញ្ហាមួយដែលគាត់នឹងប្រឈមអញ្ចឹងនៅក្នុងហាទេក៏ដូចជាអាយត៍កូរ៉ាននេះក៏បង្ហាញអំពីបាបកម្មរបស់អ្នកដែលមិនបានចេញសកាត់តាមក្បួនច្បាប់នោះយ៉ាងម៉េចគឺអល់ឡោះជាម្ចាស់បានបញ្ជាក់ក៏ដូចជានប៊ីយើងសលឡោះសាឡាមក៏បានបញ្ជាក់ផងដែរហើយអ៊ីជម៉ាអ៊ូឡាម៉ាទាំងអស់បានរំលឹកប្រាប់ថារាល់បុគ្គលដែលមានប្រាក់មានអតិនឌីរ៉ាហាំ200ឌីរ៉ាហាំឬក៏បុគ្គលដែលមានមាសអេសរូនមីសកល20មីសកលគឺត្រូវតែចាប់សកាត់អញ្ចឹងពាក្យថាមីសកលនេះអ៊ូឡាម៉ាបានបកស្រាយអំពីទម្ងន់ដែលយើងគិតជាក្រាមនៅពេលបច្ចុប្បន្ននេះគឺច្បាស់អញ្ចឹងក្នុងមួយមីសកលនេះវាស្មើនឹង4.25ក្រាមអានឹងសម្រាប់អ្នកដែលរស់ស៊ីលក់មាសលក់អីគឺក៏ដឹងច្បាស់លាស់តែសម្រាប់ប្រជាជនយើងដែលរស់នៅទឹកដីកម្ពុជាយើងនេះយើងហៅតែមាសមួយជីមហ៊ុនមួយជីមួយតម្លឹងប៉ុន្តែសម្រាប់ភាសាដែលយើងប្រើនេះគឺយើងអាចស្គាល់គ្នាឬក៏អាចយល់គ្នាត្រឹមតែប្រទេសរបស់យើងទេប៉ុន្តែជាលក្ខណៈទូទៅសម្រាប់ប្រទេសនៅលើទុនយ៉ានេះគេប្រើក្រាមក្រាមគីឡូក្រាមអីហ្នឹងតើអញ្ចឹងអ៊ូឡាម៉ាបានបកស្រាយថាមួយមីសកលគឺស្មើនឹង4.25ក្រាមអញ្ចឹងអ្វីដែលនប៊ីបានបញ្ជាក់ថា20មីសកលត្រូវចប់គឺមានន័យថាស្មើនឹង85ក្រាមមាសអានេះនិយាយរឿងមាសមាសសុទ្ធមក85ក្រាមត្រូវចប់ហើយដោយឡែកប្រាក់នប៊ីយើងបាននិយាយថាស្មើគេហៅថា200ឌីរ៉ាហាំបើប្រាក់សុទ្ធណាប្រាក់ដួងណា200ឌីរ៉ាហាំអញ្ចឹងមួយឌីរ៉ាហាំនេះអ៊ូឡាម៉ាបានរំលឹកប្រាប់ថាវាមានទម្ងន់ស្មើនឹង2.975ក្រាមមកឌីរ៉ាហាំណាដល់យើងយកមក200ឌីរ៉ាហាំគុណទៅគឺយើងស្មើនឹង2.595ក្រាមប្រាក់អានឹងគឺចាប់សកាត់ហើយមានតែទម្ងន់ប៉ុណ្ណឹងគឺចាប់សកាត់ហើយទម្ងន់ប៉ុណ្ណឹងគឺចាប់សកាត់ហើយហើយយើងគិតថា85ក្រាមនេះបើសំណួរខ្លះគាត់លើកឡើងគាត់ធ្លាប់ស្គាល់ថាហ៊ុនជីមាសនឹងសួរថា85ណាក្រាមនេះស្មើនឹងប្រមាណតម្លឹងមាសឬក៏ប្រមាណជីមាសនោះគឺខ្ញុំធ្លាប់បានសួរអ្នកដែលគាត់ជាអ្នករស់ស៊ីមាសគាត់ថា85ក្រាមនេះគឺស្មើនឹង2តម្លឹង2ជី6ហ៊ុន6លីអីប៉ុណ្ណឹងមានន័យថាទម្លាប់ដែលយើងធ្លាប់ដឹងថា2តម្លឹង3ជីគឺចាប់សកាត់ប៉ុន្តែជាងមាសគាត់ថាពាក្យថា85ក្រាមនេះអត់ដល់3
2តម្លឹង 3G ពេញទេអញ្ចឹងវាអាច2តម្លឹង 2G 6ហ៊ុន6លីអីហ្នឹងគឺស្មើនឹង1តម្លឹងហើយអញ្ចឹងមានន័យថាអឺ2 85ក្រាមនេះគឺស្មើនឹង2តម្លឹង 2G 6ហ៊ុនហើយមានន័យថាមិនដល់ 2G 2តម្លឹង 3G ទេពេញទេអញ្ចឹងអ្នកណាហើយដែលមានលុយកម្រិតប៉ុណ្ណឹងគឺយើងអាចគិតថាវាត្រូវចាប់សកាត់អានេះគឺជាលក្ខណៈច្បាប់ដែលត្រូវចាប់សកាត់ហើយរបៀបរបបនៃការចេញសកាត់មាសនេះឬក៏ប្រាក់នេះយើងយកមាសទាំងអស់កាលណាវាគ្រប់ចំនួនហើយអមថាយើងចាប់ពី85ក្រាមឡើងទៅគឺចប់ហើយចប់សកាត់ហើយអញ្ចឹងបើវាគ្រប់លក្ខខណ្ឌហើយលិននឹងរំលឹកលក្ខខណ្ឌដែលអ៊ូឡាម៉ាបានលើកឡើងនៅខាងមុខអញ្ចឹងបើវាគ្រប់លក្ខខណ្ឌហើយយើងយកមាសទាំងអស់ដែលយើងមាននេះចាប់ពី85ក្រាមឡើងទៅនេះយកមកចែកនឹងចំនួន40មេចែកបើវា40អញ្ចឹងឃើញប្រមាណលទ្ធផលដែលឃើញប្រមាណនោះហើយគឺជាចំនួនដែលចប់សកាត់ក្នុងចំណោមមាសឬក៏ប្រាក់របស់យើងទាំងអស់ហ្នឹងឯងចុះនៅក្នុងខ្លះគាត់អាល់ហាំឌុលឡាគាត់គ្រប់លក្ខខណ្ឌលុយកាក់របស់គាត់មានថាមាសរបស់គាត់មានរហូតដល់10តម្លឹងយើងយក10តម្លឹងនោះមកចែកមកមកចែកនឹង40ឃើញប្រមាណអូថាមាសបើចែកឲ្យដាច់ទេអូឡាម៉ាបានរំលឹកថាយកក្រោយក្បៀស2ខ្ទង់ឧបវិហថា10តម្លឹងអញ្ចឹងយើងចែកទៅឃើញចេញតម្លឹងអញ្ចឹងមកក្រោយក្បៀសវា2ខ្ទង់ទៀតអានឹងឃើញជីឃើញហ៊ុនឃើញលីអស់ហើយមានន័យថាវាខ្សោយតិចមែនទែនបើសិននៅក្នុងករណីចែកម្ដងគឺយកក្រោយក្បៀស2ខ្ទង់មាសនឹងប្រាក់នេះឯងអញ្ចឹងមានន័យថាស្រួលអត់មានអីលំបាកទេណាមេតបងប្អូនដែលមានមាសប្រាក់ដែលត្រូវចប់សកាត់អัลฮัมดุลิลลาห์គឺយកមកចំនួននោះគឺចែកនឹង40ទៅអានឹងគឺអត់ខុសទេឬក៏យើងយកទៅគុណនឹង 2.5% ក៏អត់ខុសដែរតម្លៃវាស្មើគ្នាការចែកនិងការគុណគឺខុសអត់ខុសគ្នាទេគឺដូចជាស្មើគ្នាស្ថានណាផលវាស្មើគ្នាបើយើងប្រើគុណយើងប្រើគុណនឹង 2.5% បើយើងចែកយើងយកចែកនឹង40ដែលលក្ខខណ្ឌសម្រាប់អ្នកដែលត្រូវចេញសកាត់មាសនិងប្រាក់ព្រោះមិនមែនមានន័យថាចំនួនគ្រប់ហើយជ្រប់គ្រប់ថ្ងៃនឹងគឺត្រូវចេញហ្មងគឺអត់ទេជាងអ៊ូឡាម៉ាបានលើកឡើងនៅក្នុងមីសអាឡាស់បន្ទាប់គឺលក្ខខណ្ឌរបស់វាលក្ខខណ្ឌរបស់វាដោយដែលយើងបានលើកឡើងលក្ខខណ្ឌរួមមកហើយដូចជាអ្នកនោះតើនៅជាអ៊ីស្លាមអ្នកដែលមានសេរីភាពហើយជាម្ចាស់ទ្រព្យផ្ទាល់មានន័យថាកម្មសិទ្ធិកម្មសិទ្ធិរបស់បុគ្គលកហ្នឹងមាសប្រាក់ហ្នឹងអាហ្នឹងបានចេញមិនមែនកម្មសិទ្ធិរបស់អ្នកទេចេញមានរឿងអីត្រូវចេញព្រោះកាលណាកម្មសិទ្ធិរបស់គាត់គាត់ជាអ្នកមានតែបើកម្មសិទ្ធិរបស់អ្នកទេសម្បត្តិរបស់អ្នកទេអត់មានយកមកចេញសកាត់ទេដូចគ្នាដែរលក្ខខណ្ឌមួយទៀតគឺគ្រប់អាយុមានដល់មួយឆ្នាំហើយនៅក្នុងនេះគឺអ៊ូឡាម៉ាបានលើកឡើងថាលក្ខខណ្ឌទីសំខាន់មួយទៀតនោះគឺចំនួនវាដល់មានគ្រប់ចំនួនដែលត្រូវជាប់សកាត់ឧទាហរណ៍ដូចបាញ់មិញមាសឬក៏ប្រាក់គ្រប់ចំនួនរបស់វាយោងតាមហាឌីសរបស់នប៊ីដែលនប៊ីថាឡៃសអាឡៃកៃសៃអ៊ុនយ៉ានីហ្វីសហាប់ហតតាយាគូនលកា20មីសឌីណារ៉ាន់មានន័យថាអ្នកឯងនឹងមិនមានបញ្ហាមានមិនជាប់សកាត់ទេលុះត្រាតែអ្នកឯងមានមីស20ឌីណារ៉ាន់បើហ្វីរីវ៉ាយ៉ា20មីសកលមានន័យថាតើអ្នកឯងមានមាសទម្ងន់85ក្រាមfaiza kana laka 20 dinar rabana ai mien piek mih 85 gram wa hala alai haul hai ve dal chnam bo vi ke fa fi ha nisful mithqal mien da pek kadal mithqal anu ke trou tae chap sakat ni ke che avai da nabi jeung muhammad sallallahu alaihi wasallam ba bjeap chang jeung dang hai tha doy bo sae khang dam ma mithqal ke sma ne 4 kbeh 25 gram chang jeung to tam ចំណុចនេះទៅតាមហាឌីសរបស់រ៉ាស៊ូលសាឡាមនេះបើសិនជាអ្នកនឹងមាននិសបមានចំនួនវាតិចជាង85ក្រាម
អត់ជាប់ទេសាកាត់ឧទាហរណ៍ថាមានតែត្រឹមយើងនិយាយភាសាមួយថា85ក្រាមវាស្មើនឹង2តលឹង 2G6 ហ៊ុន6លីឡើងទៅចឹងបើសិនជាអ្នកនឹងមានទៀបជាងនឹងមានតែ2តលឹងអត់ជាប់ទេសាកាត់របស់គាត់ចឹងសំខាន់ណានិសបចំនួនរបស់វានេះសំខាន់មុននឹងថាយើងជាប់សាកាត់មិនជាប់សាកាត់យើងបណ្ឌិតមើលថាតើចំនួនលុយកាក់ដែលយើងមាននេះគ្រប់ដល់ចំនួនហើយនៅហើយលក្ខខណ្ឌទី2គឺដល់អាយុឧទាហរណ៍ថាថ្ងៃនេះជាថ្ងៃទី6ខែ8 2021អញ្ចឹងបើសិនជាបុគ្គលក៏ម្នាក់គាត់ដល់ថ្ងៃនេះគាត់មានលុយដែលគាត់នៅសល់នោះ85ក្រាមមាសរបស់គាត់ដែលនៅសល់នោះទិញទុកដែលនៅសល់នោះគឺ85ក្រាមអញ្ចឹងអត់ទាន់ចេញទេថ្ងៃហ្នឹងរហូតដល់អាយុវាមួយឆ្នាំមានវារំកិលទៅខែ8ខែ9ខែ10រហូតទៅដល់ខែ8ឆ្នាំក្រោយវិញអានេះខែអាយុវាមួយឆ្នាំហើយមាសហ្នឹងវាអត់ថយពីចំនួន85ក្រាមនេះមានតែឡើងពីឆ្នាំខែក្រោយបានចំណេញខ្លះទៀតទិញទុកថែមទៀតបូកទាំងចឹងដល់ឲ្យគ្រប់ឆ្នាំរបស់វាយកមាសទាំងអស់ដែលគាត់សល់លើសពី85ក្រាមដែលគាត់ច្រើនលើស85ក្រាមយកមកចែកនឹងចំនួនដោយបានរំលឹកខាងដើមចែកនឹងចំនួន40ទៅឃើញប្រមាណនោះហើយជាលទ្ធផលដែលត្រូវជាប់សកាត់លក្ខខណ្ឌទី3របស់គេគឺអ្នកនោះអ៊ីស្លាមបើសិនអត់អ៊ីស្លាមដូចយើងបានរំលឹកនេះគឺមិនជាប់ទេសកាត់អត់បញ្ជាក់ទេដូចគ្នាដែរអ្នកដែលមានសេរីភាពណាគឺមិនក្រៅពីអ្នកដែលមានសេរីភាពអ្នកដែលជាខ្ញុំបំរើគេគឺដាច់ខាតអត់មានកតាបកិច្ចដែលត្រូវជាប់សកាត់ទេព្រោះខ្ញុំបំរើគេនេះគឺមានន័យថាទ្រព្យសម្បត្តិទាំងអស់គឺជារបស់ថកែមិនមែនជារបស់គាត់ផ្ទាល់ខ្លួនទេដូច្នេះនេះគឺជាអ្វីដែលអ្នកនិពន្ធបានលើកឡើងអំពីមេសអាឡាស់ដែលវារបបនៃការចេញសកាត់ហើយនឹងផុសតាំងហើយអ៊ីនសាអល់ឡោះគឺយើងនឹងលើកឡើងបន្តនៅមេរៀនក្រោយអំពីថាតើទ្រព្យសម្បត្តិមាសនិងប្រាក់ទាំងពីរនេះពេលណាដែលចំនួនមួយអត់គ្រប់ទេតែចំនួនមួយទៀតក៏គ្រប់តែបើពីរនេះគុំចូលគ្នាវាអាចគ្រប់ចំនួនដែលត្រូវចំនួនរបស់វាដែលអាចជាប់សកាត់សួរថាតើត្រូវផ្គុំទ្រព្យសម្បត្តិទាំងពីរនេះដែរឬក៏អត់អ៊ីនសាអល់ឡោះយើងនឹងលើកឡើងនៅមេសាឡាស់បន្ទាប់ដែលអ្នកនិពន្ធបាននឹងរំលឹកប្រាប់យើងនៅមេរៀនបន្ទាប់អ៊ីនសាអល់ឡោះ هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته